ក្នុងនេះកាលពីយុគមិញខ្ញុំបានខ្ញុំបាននិយាយអំពីបន្ទុកបន្ទុករបស់លោកហ៊ុនម៉ាណែតបន្ទុករបស់លោកហ៊ុនម៉ាណែតសង្ខេបជាអតិភាពគឺ2គឺបន្ទុកសេដ្ឋកិច្ចបន្ទុកសេដ្ឋកិច្ចបន្ទុកសេដ្ឋកិច្ចនិងបន្ទុកពលរដ្ឋ ពពរលួយខ្ញុំគិតថាលោកហ៊ុនម៉ាណែតលោកយុរ៉ាន់ត្រីហ៊ុនម៉ាណែតមានបន្ទុកពីរហ្នឹងគឺមួយបន្ទុកសេដ្ឋកិច្ចពីរគឺបន្ទុកពពរលួយហើយអាបន្ទុកពីរហ្នឹងវាណៃណងគ្នាបន្ទុកពីរហ្នឹងវាតាក់ទងគ្នាបងប្អូនបើប្រទេសកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែតមានការអភិវឌ្ឍខាងវិស័យសេដ្ឋកិច្ច គឺអង្គរពុករលួយវានឹងគនត្រូលបានដោយឡែកបើការអភិវឌ្ឍស ай តកិច្ចវាចុះទេអង្គរពុករលួយវានឹងគនត្រូលមិនបានអញ្ចឹងដើម្បីយល់ដឹងអំពីបន្ទុកពីនឹងយើងក្រឡេកមើលស ай តកិច្ចយើងមើល Cambodia Economy ស ਾਇ តិកិច្ចកម្ពុជាស ਾਇ តិកិច្ចកម្ពុជាគឺជាស ਾਇ តិកិច្ចទីផ្សារដែលគេហៅថា market economy នៅក្នុងស ਾਇ តិកិច្ចទីផ្សារយើងមើលពីមូលដ្ឋានស ਾਇ តិកិច្ចយើងមើលពីមូលដ្ឋានស ਾਇ តិកិច្ចស ਾਇ តិកិច្ចកម្ពុជាមានមូលដ្ឋានឈរ មានមូលដ្ឋានឈលឈលកសិកម្មនិងឧស្សាហកម្មឈលកសិកម្មនិងឧស្សាហកម្មដែលឈលលើមមួនជាងគេគឺនឹងចំណុចទី3វាមិនសូវជាមមួនអីប្រហែលនេះគឺវិស័យទេស្ចរដែលខ្ញុំបានលើកយកមកនិយាយឲ្យ នៅលើវិស័យសេដ្ឋកិច្ចនេះកម្ពុជារឹតចំណងមេត្រីភាពចិត្តដិតជាមួយនឹងអឺចិននៅលើវិស័យកសិកម្មគឺរឹតចំណងចិត្តដិតជាមួយចិនលើវិស័យឧស្សាហកម្មគឺអឺមួយភាគធំមានចំណងអឺសហគមន៍បាតការរកស៊ីជាមួយចិន ហើយមួយភាគទូចរកស៊ីជាមួយបੰดาប្រទេសណាដែលដាក់ទុននៅកម្ពុជាខាងវិស័យឧស្សាហកម្មផ្នែកទេចចរកម្ពុជាក៏ប្រឹងប្រែងតែវិស័យទេចចរដូចអឺសម្ដេចហ៊ុនសែនបាននិយាយថាអឺពឹងទៅលើសេវាកម្មពឹងទៅលើទេចចរ ឃើញថាអ្វីដែលលោកអ៊ុនសាយមានប្រសាសអឺវិស័យទេសចរនឹងសេវាកម្មកែបដិសន្តានណាកម្ពុជាពឹងបានប៉ុន្តែមិនស្មើនឹងពឹងលើវិស័យកសិកម្មនិងវិស័យឧស្សាហកម្មទេអញ្ចឹងទៅថ្ងៃមុខលើវិស័យកសិកម្មយើងចាំមើលថាតើក្រសួងកសិកម្មនៃកម្ពុជា និងមានកលការបែបណាដើម្បីនឹងអភិវឌ្ឍកសិកម្មនៅកម្ពុជាដែលកសិកម្មនៅកម្ពុជាគឺមានទាំងដំណាំស៊ីផ្លែហូបចុកយកផលអឺមច្ឆាជាតិនិងសัตว์នានាអឺរុក្ខជាតិនានាជាដើមដែលជាទីធ្លាផ្នែកផលិតផលកសិកម្ម យើងចាំមើលថាតើរដ្ឋមន្ត្រីកសិកម្មមានផែនការបែបណាទោះបីជាយើងចាំមើលក៏ដោយក៏យើងដឹងដែរថាកសិកម្មកម្ពុជាខ្ញុំសន្និដ្ឋានថាប្រទេសកម្ពុជានឹងមានចំណមកប្រកបមុខរបរកសិកម្មច្រើនឡើងពីព្រោះអវ័យពីព្រោះអ្នកមានដើមទុននៅកម្ពុជាធំធំដែលហៅថាសិទ្ធិហ្នឹង មិនស្័យចាប់អារម្មណ៍លើការកសាងវិស័យកសិកម្មទេសេដ្ឋីធំធំអត់ចាប់អារម្មណ៍លើការកសាងវិស័យកសិកម្មទេពីព្រោះវាចំណាយតិចមានតែ mong រិទ្ធីមួយចំណាយវិស័យកសិកម្មមានអ្នកធ្វើកសិកម្មតែมันធំดុំទេកសិកម្មកម្ពុជាអត់ស្ូវមានអឺ ដំហុំធុំធុំទេវាអត់ស្អាងមានដំហុំធុំធុំទេអញ្ចឹងខ្ញុំក្រឡេកមើលវិស័យកសិកម្មគឺចੰននឹងចូលមកក្នុងប្រទេសកម្ពុជាច្រើនឡើងដើម្បីប្រកបរបរកសិកម្មដោយវិនិច្ឆ័យលើរបបកសិកម្មហើយខ្ញុំនៅក្នុងអឺចូលរបស់ខ្ញុំក៏និយាយដែរថាកម្ពុជាកម្ពុជានឹងคลายទៅជាតំបាន ស្បៀងបំអែករបស់ប្រទេសចិនប្រទេសចិនប្រមាលមើលថាកម្ពុជាគឺជាប្រទេសដែលផលិតស្បៀងសម្រាប់ឧបធមអឺដែនចិនណាសម្រាប់ឧបធមដែនចិនកម្ពុជាគឺជាតំបានស្បៀងបំអែកដែលដែលណាអឺអឺ A pomo you can ask your mother uh, you look at her and if you have any problem about her appearance you can ask your mother or ask your father and they will explain to you okay the same thing that you wonder about me you can and then you look into the mirror and ask yourself why you look so ugly or you look so handsome the answer is within you my friend โอเคពលមោពលមោសួរតើខ្ញុំមិនបានអត់សក់ខ្ញុំប្រាប់តើឲ្យស៊ូម៉ែនិងឪថាមិនបានម៉ែឪរបស់ពលមោមុខអញ្ចឹងហើយឲ្យពលមោឆ្លោះកញ្ចក់សួរលូនឯងថាមិនឯងមុខអញ្ចឹងចម្លើយបានមកដូចគ្នាអូខេអញ្ចឹងអឺលិវិស័យកសិកម្មចੰងមកធ្វើកសិកម្មចរើនឡើងចរើនឡើងហើយខ្ញុំគិតថា cả sẽ cắm chân nơi Campuchia nâng thuê chiếc bài cả sẽ xa hạ cảm China will invest more in agriculture in Cambodia uh, We will see the setting up of investment in agriculture sector by the Chinese investor who will come they already came but they will come more uh to cambodia and set up uh, agri industrial farming ke nang bangkaet kaksa usahakam ne sok khmae kaksa usahakam ne sok khmae keu mean sop baep sop yang tang pi tamnam rohot dal plai chersi plai ning rohot te dal macha chet uh rokha ពលគឺនឹងមានការវិន័យកលើវិស័យអសង្ហារិមប្រដាប់ប្រដាប្រែប្រាស់អីអីចិននឹងមកធ្វើនៅកម្ពុជាចិននឹងមកបើកកសិកម្មធំៗຂະຫນາດធំរອບពាន់អិកតាចិននឹងបើកកសិដ្ឋានចិញ្ចឹមសัตว์យកសាច់និងបើកកសិដ្ឋានចិញ្ចឹមត្រី ន <San> ិងបើកសិដ្ឋានដតីដតីលើវិស័យច្រើនរួមទាំងកសិដ្ឋានដាំដាំរុក្ខជាតិសម្រាប់ធ្វើសង្ហារិមឬក៏ធ្វើរបស់ប្រើប្រាស់មានការធ្វើចំការឬសៃជាដើមលក្ខនឹងលក្ខចំការតម្ពែងចំការឬសៃយកដើមប្រើប្រាស់លក្ខនឹងលក្ខប្រទេសកម្ពុជានឹងនឹងនឹង នឹងមានអ្នកវិនិច្ឆ័យចិនចូលឆ្លានឡើងច្រើនឡើងក្នុងរដ្ឋាភិបាលខាងមុខហើយនៅខាងមុខខាងមុខទៀតនៅពេលនោះគឺអឺអនាគតក្តីខាងមុខលើវិស័យកសិកម្មនៅកម្ពុជានឹងកែប្រែពីកសិកម្មຂ្នាតពោក្នាតអំពោអំពោស្រែអំពោនឹងផ្លាយទៅជាកសិកម្មຂ្នាតកណ្ដាលហើយឈានទៅរកຂ្នាតធំ ជាកសិកឧស្សាហកម្មកសិកឧស្សាហកម្មចន្ទនឹងវិនិយោគឬកំណាំកសិកម្មនឹងត្រីនិងសាច់នឹងដើម្បីបង្កើតប្រទេសកម្ពុជាឲ្យទៅជាប្រទេសផលិតស្បៀងបងឯកសម្រាប់ប្រទេសចន្ទសម្រាប់ប្រទេសចន្ទនៅក្នុងចំណុចនេះល្អល្អក៏ប៉ុន្តែវាពឹងទៅលើលម្អឿននៃការចូលរួមរបស់អ្នកវិនិយោគក្នុងស្រុក ពលគឺវាពឹងផ្អែកទៅលើអ្នកមានលុយក្នុងស្រុកតើងាកទៅរកកសិកម្មជាមួយចិនតួនពេលវេលាឬទេប្រសិនបើអ្នកមានលុយមានដើមទុននៅក្នុងស្រុកมันងាកទៅរកมันងាកទៅរកវិស័យកសិកម្មតួនពេលវេលាទេវិស័យកសិកម្មនៅកម្ពុជានឹងគ្រប់គ្រងដោយវិនិយោគចិនមានន័យថាចិនមកធ្វើកសិកម្មដោយអត់មានខ្មែរ ពេលព្រោះដល់ខ្ញុំបារម្ភរឿងមួយសេដ្ឋីខ្មែរអ្នកមានលុយខ្មែរអត់មានអ្នកណាយល់ឃើញថាការកសាងកសកម្មនោះវាទៅថ្ងៃមុខណាការកសាងកសកម្មវាទៅថ្ងៃមុខទៅយ៉ាងម៉េចដើម្បីប្រយោជន៍របស់ខ្លួនទេគេកំពុងតែរកស៊ីលើអវ័យដែលរកប្រាក់បានលឿនហើយឆាប់ឆាប់រីឯសម្រាប់រយៈពេលកណ្ដាលហើយនៅវែងខាងមុខមិនស្អីមានអ្នករកស៊ីទេ អញ្ចឹងនៅពេលដែលប្រទេសកម្ពុជាមានឱកាសចរានលើវិស័យកសិកម្មវាធ្វើឲ្យជននឹងនឹងមករៀបចំមុខរបរកសិកម្មនឹងចរានយ៉ាងមែនទែនហើយវាល្អវាល្អទីមួយវាបង្កើតការងារឲ្យខ្មែរធ្វើបង្កើតការងារឲ្យខ្មែរធ្វើពីព្រោះបើពឹងទៅលើអឺអឺនាយតុនខ្មែរគាត់ តួនយល់ឃើញថាជាទីដែលគាត់ចាប់អារម្មណ៍ទេអញ្ចឹងចិនមកបង្កើតនៅមុខរបងកសិកម្មហ្នឹងវាបង្កើតការងារឲ្យខ្មែរធ្វើវាបង្កើតការងារឲ្យខ្មែរធ្វើការងារមិនខ្វះធ្វើទេមិនខ្វះធ្វើទេវាបង្កើតការងារឲ្យខ្មែរធ្វើនៅក្នុងវិស័យកសិកម្មណារីរីអែអឺ ការឈានទៅដល់ផលិតកម្មកសិកម្មនៅក្នុងឋានៈជានៅក្នុងຂະຫນາດជាកសិឧប usaha កម្មចិនក្នុងក្របក្រងរហូតទៅដល់ផលិតអាហារកំប៉ុងផលិតរបស់ស្រួយក្រៀមសម្ងួតរបស់ត្រាំរបស់ផ្អាប់ក៏ចិនធ្វើដែរគ្រប់សពទាំងអស់ដែលចិនធ្វើ people អូចិននឹងមានភានការអឺបង្រិកកម្ពុជាឲ្យទៅជាតំបន់ស្បៀងបងឯករបស់ប្រទេសចិនអញ្ចឹងមកចំណាយនឹងចូលថាវាល្អឬអាក្រក់វាល្អវាល្អល្អទី1វាកាត់កាងារឲ្យខ្មែរធ្វើល្អទី2ដីអត់នៅទំនេរទេដីគ្មានទំនេរទេល្អទី3ដី នៅកម្ពុជានឹងខ្លាយទៅជាកកស័យអាយសន្តានកកស័យអាយសន្តានគឺបើថាតំបន់ហ្នឹងគេធ្វើតំណាំគឺយើងឃើញគៀវសង្앗ហ្មងពេញពេញហ្មងអត់មានញ៉ៃញ៉ៃនេះគឺពេញទាំងអស់ហ្មងណាពេញទាំងអស់ហ្មងអាហ្នឹងអញ្ចឹងពេញទាំងអស់ហ្នឹងនិយាយទៅវិស័យល្អហើយចុះទន្ទឹមគ្នានឹងល្អតាមានអឺរឿងមិនល្អកាលឡានទេ som ជម្រាបថាកាលណាមានលអវាត្រូវមានអក្សរកាត់ឡើងអញ្ចឹងកាលណាយើងគិតពីផលលអយើងកុំភ្លេចគិតពីផលអក្សរផលអក្សរនឹងកាត់ឡើងដូចគ្នាកសកខ្មែរថាកែចិននិយាយសូមស្ដាប់ណាអនាគតក្រោយខាងមុខលើវិស័យកសកម្មនៅកម្ពុជានឹងបង្កើតនៅ របស់មួយហៅថាកសិករខ្មែរថៅកែចិន Cambodian farm workers and Chinese bosses នឹងមួយតើនៅពេលដែលទស្សនវិទ្យានៃការកើតកសិករខ្មែរថៅកែចិនហ្នឹងវាល្អទេវាល្អមួយយ៉ាងដែរខ្ញុំនិយាយច្រើនដងហើយថាកសិករខ្មែរជាកសិករដែលចាត់ទុកថា ភាសាអង់គ្លេសគេហៅថា not organized laborer ក so សិករខ្ម hey. ែរគឺជាប្រភេទកសិករឯកតោវេនិច្ឆ័យនិយមម្នាក់ម្នាក់គិតធ្វើរៀងខ្លួនបើអ្នកស៊ីឆ្នុលគេដាំស្វាយដាំចេកដាំលំត់ដាំបង្ខុតសេដាដាំមានដាំទូរ៉េតឬក៏ដាំស្រូវក៏ការទៅស៊ីឆ្នុលគេនោះវា มันមាន strong structure of organized labor ទេมันមានរចនាសម្ព័ន្ធរៀបពលកកធ្វើពលកម្មទេវាគ្រាន់តែជួលគេហៅថាស៊ីឈ្នួលជួលពតគ្នាអ្វីដែលទៅខាងមុខហ្នឹងវាល្អត្រង់វា become organized labor នៅពេលដែលតកែចិនមករកស៊ីស្រុកខ្មែរតកែចិនអត់ជួលមនុស្សសាធារណៈទេតកែចិនជួលមនុស្សតាមរបៀប contract laborer គឺជួលមនុស្សទី1គឺប្រមូលមនុស្សហ្នឹងបើធ្វើការឲ្យហ្វាមរបស់គាត់គឺគាត់ជួលធ្វើហ្វាមគាត់ដាច់អត់មានស៊ីឈ្នួលតាមថ្ងៃឬក៏តាមតំណាំឧទាហរណ៍ដូចហ្នឹងថ្ងៃយើងមានដីធ្វើចម្ការស្វាយអញ្ចឹងគេមានម៉ៅប្រហែលម៉ឺនប្រហែលម៉ឺនគេធ្វើឲ្យយើងរហូតដល់កម្រិត1អាហ្នឹងគេហៅថា contract labor farm labor ចឹងអត់ធ្វើចឹងទេចឹងនឹងបង្កើត farmer employee គ uh, ឺកសិករជាកូនឈ្នួលតែម្ដងអានោះបង្កើតបានតែជាអង្គការចាត់តាំងរាជនសម្បននៃពលក៏អានោះល្អគឺឲ្យខ្មែរមានសន្តិភាពក្នុងការធ្វើតែការស៊ីឈ្នួលចិនគឺអត់មានលហេតុរហូតទេខ្ញុំនិយាយឲ្យគេនឹងសងផ្ទះលវែងវ៉ែអញ្ចឹងគេធ្វើបតុកឬក៏គេឲ្យកសិករនៅគេសាងសង់បោះសាំងអាងស៊ីម៉ងនៅមុខនឹង មានកលែងឆងងូតទឹកនិងកលែងដោះថ្មិញបោកខោអាវគេសង់បង្គន់ឲ្យបបដៃបបជើងគេចែកផ្តលជော်ច្រាសដោះថ្មិញឆ្នាំដោះថ្មិញកន្សែងពោះគោជូតខ្លួននិងកន្សែងពោះគោសម្រាប់ជូតមុខគេចែកស្បែកជើងគេចែកខោអាវសម្រាប់ធ្វើការប្រចាំគេចែកមួកឲ្យគេឲ្យផ្ទះនៅ គេចែកកន្ទဲ l ឲ្យជួនក៏គេចែកទាំង mong ឲ្យគេបាញ់ធ្នាំឲ្យទៀតហើយគេធ្វើបាយអាហារពេលព្រឹកឲ្យអាហារថ្ងៃត្រង់ឲ្យអាហារពេលល្ងាចឲ្យយើងរស់នៅក្នុងកសិដ្ឋានរបស់តកែតកែឲ្យប្រាក់ខែយើងហើយជួលយើងឲ្យខ្លាយទៅជា residential farmer laborer ដែលការរៀបចំនឹងល្អតែក៏វាមានផលលំបាក បងសាកសិករខ្មែរខ្លះគ្នានៅយូរៗទៅធុញធុញណាអត់លហេតុរហូតទេអត់មានទៅប្រជុំនាយផាសាអត់ចាញ់ដើរលហេតុរហូតទេបើដើរលហេតុរហូតបាត់ពីកសិដ្ឋានគេគេដេញក្បាលចោលគេដេញក្បាលចោលគេអត់ហើយមានទេហើយការស្អីស្អីដែលបង្កើតបាតុភិបគេបង្ក្រាបគេប្រែសមាជិកឲ្យបង្ក្រាបពេលព្រោះគេជាម្ចាស់កម្ម យើងជា laborer ជាអ្នកស៊ីឈ្នួលហ្វាមណាអញ្ចឹងវាបង្កើតបានទៅជាឯកសន្តានការងារសព្ពគប់វាកើតល្អបើខ្មែរនឹងចូលចាត់ធ្វើការបានប្រាក់កម្រៃគឺល្អអត់មានបញ្ហាទេតែបើខ្មែរនឹងចង់គេហៅថាចង់ប្រព្រឹត្តខ្លួនជាសេរីហើយហេតុរហូតអានឹងត្រូវថ្មោលហើយនឹងយើងនឹងលើសោទាំងចិនធ្វើបាប ដែលតាមកាពិតចិនអត់ធ្វើបាទទេខ្មែរអត់មានវិន័យអ្នកដែលនិយាយហ្នឹងគឺអត់មានន័យទេអញ្ចឹងភាពល្អភាពអាក្រក់វាកើតឡើងណាការពេញចិត្តនិងការមិនពេញចិត្តវាកើតឡើងថ្ងៃណាកើតឡើងថ្ងៃប៉ុន្តែបើប្រជាជនហ្នឹងសុខចិត្តថាធ្វើការអោយគេហ៎គឺគេឲ្យធ្វើការខ្ញុំបានដឹងរួចមកហើយថាកកសិដ្ឋានចិននៅកម្ពុជាដែលមាននៅកម្ពុជាហ្នឹង អត់ទេហៅហាមអត់ទេហៅមួយចិនបានបើកកសិដ្ឋានដំណាំចេកដែលផលិតផលចេកមិនលក់ចែកចាយទៅលើទីផ្សារក្នុងស្រុកទេគឺលក់ចែកចាយទៅកាន់ទីផ្សារនៅស្រុកចិនកសកម្មចេកអំបងសំបកលឿងនេះចិនធ្វើបានល្អនៅកម្ពុជាហើយទៅថ្ងៃមុខនឹងកើតធំជាងនឹង តើថ្ងៃមុខចិននឹងមានកសិដ្ឋានដាំស្រូវកសិដ្ឋានដាំកៅស៊ូកសិដ្ឋានដាំផ្លែឈើស៊ីផ្លែមានកសិដ្ឋានដាំទូរ៉េនដាំជែកកសិដ្ឋានដាំស្វាយដាំអីដាំមានដាំអីរហូតដល់កសិដ្ឋានដាំដំឡូងហើយកសិដ្ឋានដាំស្ប៉ៃដែលស្ប៉ៃហ្នឹងនឹងនាំចាញ់ទៅជាស្ប៉ៃស្រស់ហើយនឹងស្ប៉ៃសម្ងួតមានកសិដ្ឋានដាំឆាយថៅអីជាដាំលក្ខហ្នឹងឡា អញ្ចឹងខ្ញុំក៏ដឹងថាច័ន្ទមានកសិដ្ឋាននៅកម្ពុជារួចឆ្លាច់ខ្លះទៅហើយដែលកសិដ្ឋានហ្នឹងច័ន្ទគេប្រើឧទាហរណ៍នៃកសិដ្ឋានដាំចេកគេរៀបល្អរបស់គេណាស់ណាកសិករខ្មែរគេជួលគេចែកឲ្យធ្វើការតាមផ្នែកនេះមួយនេះមួយមានអ្នកបន្តកូនចេកមានអ្នកដាំកូនចេកមានអ្នកធ្វើដីមានអ្នកដាំកូនចេកមានអ្នកដាក់ គេរហូតដល់ថៃត옴ស្រោចទឹកស្រោចអីមើលបាញ់ឆ្នាំសពគ្រប់រហូតទៅដល់អ្នកកាត់ធៀងអ្នកតម្រឹមរហូតទៅដល់អ្នកថែផ្កាចេករហូតទៅដល់ចេកលូតលោះហើយថៃត옴ស្ទងចេករហូតដល់គ្រប់សពរហូតដល់កាត់ទាំងស្ទងមករហូតដល់ប umbai ស្ទងទៅជាមួយសិតមួយសិត រថយន្តដុតលៀងទឹកអីហើយរៀបចំវាយស្លាករថយន្តដល់វាយកេះចេញគឺចិនរៀបស្អាតល្អណាស់បាទតែបច្ចុប្បន្នវាមានបញ្ហាខ្លះនៅក្នុងកសិដ្ឋានតំណាំជែកនៅកម្ពុជាកន្លែងខ្លះអត់មានមេការមេការគឺអ្នកត្រួតតាមផ្នែកមួយមួយអត់មានខ្មែរឬក៏មានតៃ ចន្ទបានប្រើប្រាស់យូនឲ្យធ្វើមេការក្នុងកសិដ្ឋានមូលហេតុនេះដោយសារអីបានចន្ទប្រើយូនឲ្យមកត្រួតខ្មែរពីព្រោះខ្មែរអត់ចេះត្រួតខ្លួនឯងទេដឹងបើខ្ញុំនិយាយអញ្ចឹងទៅអ្នកលොញពងគេថាខ្ញុំនិយាយអាក្រក់ពីខ្មែរប៉ុន្តែគោលដំណងរបស់ខ្ញុំចង់ឲ្យខ្មែរយកតែគិតមើលថាម៉េចបានជាចន្ទដែលមកធ្វើចំការនៅស្រុកខ្មែរយកយូនធ្វើជាមេការ រីឯខ្មែរឲ្យធ្វើគូលី that is the question that each of uh, Cambodian laborers in farming and agri and industry sector need to think for themselves why it happen like that ណាគឺគេយកយួនធ្វើមេការគេជួលយួនពីដែលនៅស្រុកខ្មែរហើយគេឲ្យយួននៅស្រុកខ្មែរហ្នឹងទៅយកយួនពីស្រុកយួនមកធ្វើជាមេការ លើក្បាលខ្មែរដែលដឹកដំណាំកសិកម្មហ្នឹងតងហ្នឹងយើងក៏គួនណាស់យល់តែយើងកុំឲ្យប្រេះផ្ដាស់យើងត្រូវគិតថាហេតុដូចម៉េចបានជាចិនសក់ចិត្តយោជួនឲ្យធ្វើ supervisor ឲ្យជួលខ្មែរយើងធ្វើត្រឹមតែជា employee គឺអ្នកស៊ីឈ្នួលណាហ៎ហ៎អញ្ចឹងអ្នកស៊ីឈ្នួល អូខេម៉េចបានយួនគេយកយួរម៉េចបានចិនគេសោកចាត់យកយួនធ្វើជាច្បាយខ្មែរគឺមកពីខ្មែរយើងប្រហែលជាអត់មានអ្នកណាមានសមត្ថភាពបងប្អូនដឹងហើយរោងចក្រកាដេនៅកម្ពុជាអត់ស្ូវមាន supervisor ខ្មែរទេណាអត់ស្ូវមាន supervisor ខ្មែរ